ទស្សនិកជនជាទីមេត្រីនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទ អូចាបានកោតសរសើរចំពោះការចូលរួមចំណែករបស់ចិនដើម្បីសន្តិភាពនិងវិបលភាពក្នុងតំបន់នេះបើយោងតាមអ្នកណែនាំពាក្យរដ្ឋាភិបាលថៃប្រាប់ទីភ្នាក់ងារព័ត៌មានចិនសិនហួរកាលពីថ្ងៃអាទិត្យទី3ខែវិច្ឆិកាឆ្នាំ2019នាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទ អូចាដែលកំពុងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី35បានថ្លែងកោតសរសើរចំពោះការចូលរួមចំណែករបស់ប្រទេសចិនក្នុងការកសាងក៏ដូចជារក្សាសុខសន្តិភាពនិងវិបលភាពនៅក្នុងតំបន់នេះបើតាមការដកស្រង់កັບផ្សាយចេញពីទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅល្ងាចថ្ងៃច័ន្ទទី4ខែវិច្ឆិកាឆ្នាំ2019អ្នកនាំពាក្យរដ្ឋាភិបាលថៃលោកស្រីណារូមុនភីនយូស៊ីនវ៉ាន់បានប្រាប់ទីភ្នាក់ងារព័ត៌មានចិនសិនហួរកាលពីថ្ងៃអាទិត្យថាលោកប្រយុទ្ធអូចាក៏បានសម្ដែងនូវការពេញចិត្តជាខ្លាំងចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ចិនក្នុងការជំរុញផលប្រយោជន៍ផ្នែកពាណិជ្ជកម្មនៅគ្រប់ជ្រុងជ្រោយផងដែរបន្ថែមពីលើនេះជាមួយការសម្គាល់នូវទំនាក់ទំនងរបស់អាស៊ាននិងចិនក្នុងអំឡុងពេលប្រមាណមួយទសវត្សរ៍កន្លងមកនេះគឺប្រកបដោយភាពក្លៀវក្លារឹងមាំនិងវឌ្ឍនភាពអ្នកនាំពាក្យរដ្ឋាភិបាលថៃបានសង្កត់ធ្ងន់ថាចិននៅតែបន្តជាដៃគូពាណិជ្ជកម្មធំជាងគេរបស់អាស៊ាននិងអាស៊ានបានក្លាយជាដៃគូពាណិជ្ជកម្មធំបំផុតលំដាប់ទី2របស់ចិនគួរជម្រាបថាយោងតាមស្រីណារូមុនអាស៊ាននិងចិនបានបន្តបដិញ្ញាបង្កើនការវិនិយោគនិងការធ្វើពាណិជ្ជកម្មទ្វេភាគីនិងសម្រេចឲ្យបាននូវកិច្ចព្រមព្រៀងនិភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ហៅថាអូសិបក្នុងឱកាសនៃការរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានលោកនាយករដ្ឋមន្ត្រីថៃបានប្រាប់ទៅកាន់បណ្ដាមេដឹកនាំប្រទេសអាស៊ានដទៃទៀតថាដំណើរការចរចានៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអូសិបគួរតែត្រូវសម្រេចឲ្យបានឆាប់ដើម្បីជំរុញឲ្យមានកំណើននៅចំពោះមុខការចុះអន់ថយនៃសន្ទុះសេដ្ឋកិច្ចសកលកិច្ចព្រមព្រៀងអូសិបរួមមានសមាជិកអាស៊ានទាំង10ប្រទេសរួមមានដៃគូពាណិជ្ជកម្មទាំង6របស់អាស៊ានគឺចិនជប៉ុនកូរ៉េខាងត្បូងឥណ្ឌាអូស្ត្រាលីនិងណូវែលសេឡង់